chị biết xưa đây trà nhóm Việt trà ngày nắng cái nhóm một plak đồ rụt sừng bọc luôn ấy nhá trà ngày nắng trà cứ trong đồ có sau của thay chân cho đằng mai chẳng á cha hai nhóm mà trong ở plak đồ này của nhóm trà đầu này cứ sạch mình tên nè trà đi trên to trà cứ mua dân sân bao nhóm mai trà bịt màn sáng mấy buồn làm sáng mấy trà hay là nó cứ tiết cứ quạt bạc nơi cái lại muối nơi tua cốc trà hay quạt bạc tàu này sao thì hay sầm khăn á nhom vậy men hôm nay quạt to hay này nhưng mà đại miền Pành Hà ai lủng mò hay ấy ót đây bà sân chỉ to tới nhom miền Pành Hà này đưa cổ nhom lủng mò này với cái nhom ở thiên to thì đàn trà mình tay để sang nhom chịu chẹt dương trong mưa rụp điên rung này bao nhiêu từng ngọc này là dương thưa cá đỏ trà trên sắn á cha là ní cứ càng kênh bật mệt bật mát bằng ôn á cha cứ bật càng cồn nên nằm bây giờ dương đặt ca đầu này cha còn mọi cả hai chẳng á cha là ní cứ dương thưa cá đỏ rung này hai hai nè cha phải nhá nếu này xin bọc nhom cha nè cứ nhom thưa cá liên sọ cha nghe liên sọ nhom cho thằng mai ឆ្នាំមានតែម្ដងហើយបងអូនណាចាកុំឲ្យរំលងការតុបតែងខ្លួនរបស់មនុស្សស្រីយើងហ្នឹងចាឥឡូវហ្នឹងគឺកំពុងតែចាកក់សក់ដើម្បីយើងលាបសក់ចាគឺបដូរពណ៌សក់ឲ្យស្អាតម្ដងចាពណ៌ favorite ហ្មងចាគឺពណ៌ cherry យើងនឹងឯងតែសុំជា cherry កម្មៅអត់យកស្រហេចាឥឡូវហ្នឹងគឺអានេះកំពុងតែលាបសក់ឲ្យហើយចានេះយើងបានបានភាគរយនៅពណ៌នេះបងអូនដឹងហ៎វាមិនមែនជាពណ៌ cherry សុទ្ធហ្មងចាខ្ញុំសុំបែករៀងស្វាយបន្តិចអញ្ចឹងទៅចាដើម្បីកុំឲ្យដូចគ្នាពេកអញ្ចឹងណាចាឥឡូវហ្នឹងគឺធ្វើការ spa សក់ខ្ញុំសុំកាត់បន្តិចណាចាដោយសារតែអញ្ចឹងខ្លាចវីដេអូវែងទៅខ្លាចបងអូនធុញហ៎ចាហើយ spa សក់ទៅដើម្បីពេលដែលយើងលាបសក់ហើយយើង spa សក់ហ្នឹងធ្វើឲ្យសក់យើងអត់រឹងទេធម្មតាជាទូទៅបើសិនជាយើងលាបសក់ហើយយើងអត់ spa សក់តែសក់យើងគឺរៀងរឹងអញ្ចឹងទៅចាវាអត់ទន់ទេហើយតទៅពេលរយៈពេលមួយខែទៅកន្លះខែទៅមួយខែទៅសក់យើងមកដូចដើមវិញអញ្ចឹងណាប៉ុន្តែតែពេលយើងធ្វើការ spa សក់ពេលដែលយើងលាបសក់ហើយយើង spa សក់អូយបងអូននិយាយមែនគឺសក់យើងគឺទន់រលោងតែម្ដងណាចាឥឡូវហ្នឹងគឺចេញផ្លាក់ខ្លាយណាចាអូយចាំមើលថាប៉ុណ្ណាចាសក់បងអូនណាសក់ខ្ញុំពេលដល់ផ្លុំអត់គៀបទេចាមើលសក់គេមានរូបមន្តពិសេសហើយនិយាយមែនចាបងអូននេះចាញ់ណាចាគឺសមិទ្ធផលដែលខ្ញុំចំណាយពេលចារយៈពេល3ម៉ោងចាដើម្បីធ្វើការតុបតែងខ្លួនឲ្យស្អាតអញ្ចឹងទៅចាពណ៌នេះគឺជាទូទៅហ្មងចាគឺពណ៌របស់សិស្សគ្នាយើងណាចាគឺស្រឡាច់តែម្ដងលាងសក់ហើយយើងផ្លុំហើយចាផ្លុំហើយនឹងសម្រាប់ផលហ្នឹងគេសក់គេស្អាតទេបងអូននេះមើលសក់គេផងទុនល្មើយចាអញ្ចឹងឥឡូវនេះគឺខ្ញុំចាប់តាមបន្តរំលែងម្ដងចានេះជាសមិទ្ធផលគេមកហើយចាគឺតរំលែងរួចហើយចាតលក្ខណៈថាបែបធម្មជាតិអញ្ចឹងណាអូនស្អីទៅកាត់សក់ដែរណាកណាសក់អូនបែងខ្ញុំពុំវិញអើយគួរចកែទៅដល់អញ្ចឹងមកតម្រឹងឲ្យកុំឲ្យវែងពេកចាខ្លាចក៏ក្តៅមកមកអូនដែរមកសក់វិញពេកចាទីទៀតសក់វិញទៀតហ្នឹងហើយហើយថ្ងៃហ្នឹងក៏យកកុនត្រេនចាកុនត្រេនមួយយ៉ាងនេះយកកាត់សក់ដាក់អំពុំមីងអើយសក់វែងណាហើយសក់ក្រាក់ខ្មឹកហ្មងចាហើយឥឡូវខែក្តៅទៀតអញ្ចឹងធ្វើការកាត់សក់ឲ្យគាត់មកគាត់សក់វែងពេកចាឥឡូវនេះសមិទ្ធផលចាយើងណាអំពុំមីងណាចាទាំងលាបពណ៌សក់ទាំងតរោមភ្នែកមិនដែរស្អាតអត់ចាហើយមើលជួយឲ្យបន្ទុកមើលប្រហែលលើ10ដែរអំពុំមីងចាអរគុណណាវីដេអូចប់ហើយចាអរគុណពីខ្ញុំភេត្រាជម្រាបលា